ក្រមអ្នកធ្វើការលើផ្នែកលើកកំពស់សិទ្ធិមនុស្សនៅប្រជាធិបតេយ្យនៅកម្ពុជាលើកឡើងថាបញ្ហាអំពើពុករលួយនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាកាន់តែអាក្រក់ទៅអាក្រក់ទៅដែលជាក្តីបារម្ភមួយរបស់ប្រជាពលរដ្ឋហើយបញ្ហានេះហាក់ពុំទាន់មានដំណោះស្រាយណាមួយឲ្យមានប្រសិទ្ធភាពនៅឡើយនោះទេកញ្ញាទូសុបានមកពីខេត្តបាត់ដំបងលើកឡើងថា បញ្ហាសិទ្ធិមនុស្សនឹងការធ្លាក់ចុះអភិបាលកិច្ចតាមបែបប្រជាធិបតេយ្យពុំផ្ដាល់ផលវិជ្ជមានដល់ការអភិវឌ្ឍប្រទេសជាតិនោះទេក៏ប៉ុន្តែវានឹងបង្កើតឲ្យមានបញ្ហាអំពើពុករលួយជាប្រព័ន្ធធ្វើឲ្យរាំងស្ទះដល់ដំណើរការអភិវឌ្ឍប្រទេសជាតិហើយនៅពេលដែលអភិបាលកិច្ចនឹងអាចជាផ្ទះផ្ដាយរបស់យើងវាអាចមានពេញលេងដោយគោលការណ៍ដែលយើងមានអញ្ចឹងទៅធ្វើឲ្យយុវជនរបស់យើងក៏អាចមានឱកាសក៏អាចហ៊ានហើយនឹងក៏ អត់ចង់ចូលរួមវាដែរអញ្ចឹងអាលទ្ធផលមួយនឹងឯងដែរធ្វើឲ្យវាកាន់តែអាក្រក់ទៅអាក្រក់ទៅឬក៏វាកាន់តែពិបាកទៅពិបាកទៅបើមិនជានៅតែបន្តបែបហ្នឹងទៀតប៉ុន្តែសម្រាប់ខ្ញុំវិញខ្ញុំសង្ឃឹមថាខ្ញុំសង្ឃឹមថានៅថ្ងៃមុខទៀតណាអាយុយុវជនរបស់យើងយើងរៀនសូត្របានហើយយើងទទួលបានចំណេះដឹងហើយយើងដឹងពីកលការរបស់វាហើយយើងអាចយកទៅចែករំលែកនិងអភិវឌ្ឍឬក៏អនុវត្តវាឲ្យកាន់តែប្រសើរជាងហ្នឹង ការលើកឡើងបែបនេះធ្វើឡើងនៅក្នុងការប្រកួតជំរំយុវជនស្ដីពីការចូលរួមរបស់យុវជនក្នុងអភិបាលកិច្ចប្រជាធិបតេយ្យដែលរៀបចំឡើងដោយវិជាស្ថានប្រជាធិបតេយ្យកម្ពុជាកាលពីថ្ងៃទី20ដល់ថ្ងៃទី24ខែតុលានៅក្នុងខេត្តកំពង់ស្ពឺដែលមានយុវជនពីបណ្ដាខេត្តផ្សេងៗចំនួន80នាក់ចូលរួមកម្មវិធីបោះជំរំនេះមានគោលបំណងផ្ដល់វេទិកាបើកទូលាយសម្រាប់សិត្រី នឹងយុវជនដើម្បីសិក្សានិងពិဖြាក្សាអំពីដំណើរការអភិបាលកិច្ចតាមបែបប្រជាធិបតេយ្យបង្កើនចំណេះដឹងរបស់ស្រ្តីនិងយុវជនលើការដឹកនាំប្រកបដោយសុចរិតកណន័យភាពនិងដំណាលភាពនិងលើកកម្ពស់ការចូលដឹងនៃការចូលរួមរបស់ប្រជាពលរដ្ឋក្នុងដំណើរការអភិបាលកិច្ចតាមបែបប្រជាធិបតេយ្យយុវជនម្នាក់ទៀតលោកឌីណាចន្ទថន លើកឡើងថាបញ្ហាសិទ្ធិមនុស្សនិងសិទ្ធិសេរីភាពបញ្ចេញមតិរបស់ប្រជាពលរដ្ឋជាពិសេសសកម្មជនបរិស្ថានដីធ្លីនយោបាយនិងយុវជននៅតែបន្តរដ្ឋបတ်ពីសំណាក់អាជ្ញាធររដ្ឋាភិបាលហើយលោកស្នើឲ្យរដ្ឋាភិបាលបើកចំហឲ្យយុវជនចូលរួមក្នុងសកម្មភាពសេដ្ឋកិច្ចសង្គមនិងនយោបាយឲ្យបានពេញលេញដើម្បីទប់ស្កាត់អំពើអយុត្តិធម៌ផ្សេងៗនៅក្នុងសង្គម យើងអត់មានលំហមួយដែលទូលាយសម្រាប់ពួកគាត់សិក្សាស្វែងយល់នោះទេជឹងគាត់ហៀងបបាក់បន្តិចមួយទៀតបើសិនជាមានការសិក្សាឲ្យក៏ប៉ុន្តែឱកាសផ្សេងផ្សេងដែលពួកគាត់នឹងអាចយកទៅអនុវត្តតាមចក្ខុស្ដែងគាត់ថានៅក្នុងសហគមន៍គាត់មានបញ្ហាហើយពួកគាត់ឃើញបញ្ហាហ្នឹងពួកគាត់អាចដឹងថាអវ័យតើដូចជាមូលហេតុចម្បងដែលបញ្ហាហ្នឹងកាត់ឡាងហើយក៏គាត់អាចនៅក្នុងការធ្វើការតស៊ូមតិ ដើម្បីដោះស្រាយបញ្ហានឹងចឹងមិននឹងបើកយន្តការបោរិសុយឆ្លើយឆ្លើយលោកនសោតខ្ញុំអ្នកខ្លំមើមើឃើញថាការដឹកនាំបែបអភិបាលកិច្ចប្រជាធិបតេយ្យគឺជាការដឹកនាំប្រទេសឈ្មោះទៅរកភាពរីចចម្រើននិងមានសន្តិភាពពិតប្រកបដោយប្អាយទៅលើការគោរពនីតិរដ្ឋដើម្បីបដិលយុទ្ធធធត្រឹមត្រូវជួនពលរដ្ឋប្រកັນគោលនយោបាយដំណាភាព កាត់បញ្ថយអំពើពុករលួយជាប្រព័ន្ធនិងជំរុញឲ្យប្រជាពលរដ្ឋចូលរួមធ្វើសេចក្តីសម្្រាចិត្តលើគោលនយោបាយផ្សេងៗរបស់រដ្ឋាភិបាលប្រទេសកម្ពុជាយើងអាចនឹងពិបាកសម្្រាចគោលដៅឬក៏ក្តីសបិនទាំងពីរនេះពីព្រោះថាបើយើងនិយាយពីសារសម្ញថាបើសិនជាក្បាលរដ្ឋផ្ទឹងអុសទៅតែឯងប៉ុន្តែប្រងនៅខាងក្រៅនេះมันมันបានចូលរួមឬក៏มันផ្តល់ឱកាសឲ្យក្នុងការចូលរួមទេ វិញប្រៀបបានទៅនឹងខ្សែរ៉តេសភ្លើងមួយដែលមានតក្បាលដើរណាក្បាលអ្នកទាញប៉ុន្តែកតុយនឹងមិនអាចចូលរួមបានឬក៏កតុយខ្លះបែកកង់ក៏ធៀបញងធ្វើដំណើរដឹកនាំនេវីកម្ពុជាឈ្មោះទៅសម្រាប់ចាក់ខោវិស័យដើម្បីវឌ្ឍនភាពរបស់ជាតិយើងនឹងអាចយឺតយាវឬក៏មិនសម្រាប់គោលដៅបាទអ្នកខ្លាំមើលលើកឡើងថាការមិនសូវខ្វល់ខ្វាយរបស់យុវជនរឿងសង្គម នឹងនយោបាយធ្វើឲ្យអ្នកនយោបាយមួយចំនួនងាយប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធប្រើសិទ្ធិរបស់ប្រទេសដើម្បីផលប្រយោជន៍របស់